សួស្តីអ្នកគ្នាថ្ងៃនេះយើងមកតភាពរបស់យើងទៀតគេរឿង Hunter x Hunter អ្នកគ្នាហើយអ្នកគ្នាកុំភ្លេចជួយចុច Subscribe និង Like ខ្ញុំណាមួយផងអ្នកគ្នាដើម្បីទទួលបានវីដេអូរស័យតប៉ែរបស់ខ្ញុំទៀតយើអ្នកគ្នាហើយខ្ញុំមានដំណឹងមួយទៀតអ្នកគ្នានៅពេលដែលខ្ញុំហ្នឹងគាត់ថាខានផុសតែ4 5ថ្ងៃហ្នឹងគាត់ថា YouTube ហ្នឹងគាត់ថាលែងរុញ view មកអត់ដឹងថាវាកើតអីទេអ្នកគ្នាកាត់មករឿងមកយើងវិញគាត់ថាការប្រយុទ្ធរវាងបិសាចខ្លាជាមួយនឹង Bro មានមកយើងក៏ចាប់ប្រាំឡើងទៀតអ្នកគ្នាការប្រយុទ្ធរបស់ពួកគេគាត់ថាពិតជាអស្ចារ្យខ្លាំងមែនតើយើដោយ Bro More ជាមួយនឹង Bro Bin មកយើងក៏ចាប់ប្រាំព្រុសគ្នាដើម្បីចាត់ការទៅលើបិសាចខ្លារបស់យើងយើដោយបិសាចខ្លារបស់យើងគាត់ថាពិតជាលឿនអស្ចារ្យខ្លាំងមែនតើយើដោយ Bro More ជាមួយនឹង Bro Bin មកយើងគាត់ថាអាចចាត់ការទៅលើបិសាចខ្លាហ្នឹងទេដោយបិសាចខ្លាហ្នឹងគាត់ថាពិតជានិយាយដូចជាមួយនឹងអា Bro More ខ្លាំងមែនតើយើដោយនៅពេលហ្នឹងថា Bro More បើយើងក៏ចាប់ប្រាំប្រាស់ទៅលើថាពោផ្សែងដល់អស្ចារ្យបើគេចេញមកយើខ្ញុំមិនណាធ្វើឲ្យបិសាចខ្លារបស់យើងគាត់ថាមានការភ្ញាក់ផ្អើលខ្លាំងមែនតើយើដោយ Bro More បើយើងក៏ចាប់ប្រាំនិយាយប្រាប់ទៅលើអាបិសាចខ្លារបស់យើងថាឲ្យអាបិសាចខ្លាហ្នឹងត្រៀមនៅកំដាប់ដៃឈឺចុកចាប់របស់គេយើនៅពេលនោះថាការប្រយុទ្ធរវាងអាបិសាចខ្លាជាមួយនឹងពួកគេក៏ចាប់ប្រាំឡើងយើនៅពេលដែលផ្សែងចាប់ប្រាំចេញច្រើនគឺថាបិសាចខ្លារបស់យើងគឺថាអាចចាត់ការទៅលើ Bro More ជាមួយនឹង Bro Bin ទេដោយនៅពេលថា Bro Bin មកយើងក៏ចាប់ប្រាំដើរទៅលើអាបិសាចខ្លារបស់យើងថាប្លង់ជាង200លានម៉ែត្រតែម្ដងដោយ Bro More របស់យើងក៏ចាប់ប្រាំប្រាអន្ទាក់របស់គេយើដើម្បីចាក់ជើងទៅលើអាបិសាចខ្លារបស់យើងយើនៅពេលនោះថាបិសាចខ្លារបស់យើងអត់អាចប្រើទៅលើថាពោ speed លឿនដល់យើងផ្ទះបាញ់មកគេបានយើដោយសារនៅជុំវិញគេថាពោពេញទៅដោយផ្សែងយើដោយនៅពេលនោះថាបិសាចខ្លារបស់យើងក៏ចាប់ប្រាំដាក់មេប្រែងយកទៅតែម្ដងដោយសារគេចាប់ប្រាំដឹងថាគេមិនអាចប្រយុទ្ធឈ្នះជាមួយនឹង Bro Bin ជាមួយនឹង Bro More បានចឹងនៅពេលនោះគេក៏ចាប់ប្រាំចាក់ចេញបាត់ទៅដល់ Bro More ជាមួយនឹង Bro Bin មកយើងក៏ចាប់ប្រាំនិយាយភាសាគ្នាចឹងដល់នៅពេលគេថា Bro More ជាមួយនឹង Bro Bin មកយើងកំពុងនិយាយសុកសុកស្រាប់មានការតេដល់អស្ចារ្យចេញមកចឹងណាគេការពិតទៅគេចាប់ Bro Sot មកយើងចាប់ប្រាំតេឲ្យទៅលើ Bro Bin មកយើងឲ្យប្រជុំគ្នាចឹងកាត់មកបិសាចខ្លារបស់យើងគេថាគេពិតជាហត់ខ្លាំងមែនតើដោយសារគេនឹងប្រើថាពោដើម្បីប្រយុទ្ធជាមួយនឹង Bro Bin របស់យើងគេថាចាប់ប្រាំអស់ថាពោច្រើនខ្លាំងមែនតើកន្លែងមកអាកនជាមួយនឹង team របស់គេវិញគេក៏ចាប់ប្រាំដើរចូលមកកន្លែងការប្រជុំដល់អស្ចារ្យចឹងដោយសារ Bro Sot របស់យើងចាប់ប្រាំហៅពួកគេដើម្បីមកប្រជុំគ្នាដើម្បីបង្ហាញទៅលើរឿងរ៉ាវមួយចឹងដោយនៅពេលហ្នឹងថាកនរបស់យើងមានការភ្ញាក់ផ្អើលខ្លាំងមែនតើណាតែខីលូទាំងទាំងអស់គ្នាចឹងដោយសារគេចាប់ប្រាំឃើញទៅលើមនុស្សចំណុចចេញពីអាក្នុងទ្រង់មន់របស់អា Bro Sot របស់យើងចឹងណាគ្នាតាមពិតទៅនេះគឺជា Bro Kaito របស់យើងដែលត្រូវបាននារីឆ្មារបស់យើងតាចាត់ការទៅលើ Bro Kaito របស់យើងដោយ Bro Kaito របស់យើងនៅពេលនេះគឺថាខ្លាចទៅជាអាយ៉ងរបស់នារីបិសាចឆ្មារបស់យើងចឹងគ្នាបណ្ដាធ្វើអាកងរបស់យើងមានការភ្ញាក់ផ្អើលខ្លាំងមែនតើណានៅពេលដែលគេនឹងឃើញទៅលើ Bro Kaito របស់យើងចឹងនៅពេលនោះគឺថាពួកគេម្នាក់ម្នាក់ទាំងអស់គ្នាមានការភ្ញាក់ផ្អើលខ្លាំងមែនតើនៅពេលដែលឃើញ Bro Kaito របស់យើងនៅពេលនេះគឺថាមានការជឿចុកចាប់ខ្លាំងមែនតើហើយនៅពេលនេះគឺថាកងរបស់យើងចាប់ប្រាំដើរទៅរក Bro Kaito របស់យើងដោយគ្រប់គ្នាបានប្រាប់ទៅលើអាកងរបស់យើងថានៅពេលនេះគឺថា Bro Kaito របស់យើងគឺថាលែងតែជាមនុស្សទៀតចឹងដោយសារនៅពេលនេះគឺថា Bro Kaito របស់យើងគឺថាគ្រប់គ្រងទៅលើបិសាចឆ្មារបស់យើងចឹងដោយសារនៅពេលនេះគឺថា Bro Kaito របស់យើងគឺថាខ្លាចទៅជាអាយ៉ងបាត់ហើយដោយនៅពេលគឺថាកងរបស់យើងគឺថាពិតជាខូចចិត្តខ្លាំងមែនតើណាដោយសារគេឃើញ Bro Kaito របស់យើងទៅជាបែបហ្នឹងគេពិតជាអាណិតទៅលើ Bro Kaito ខ្លាំងមែនតើដោយគេនឹងគឺថាបាននឹកឃើញទៅលើរឿងអតីតកាលដែល Bro Kaito របស់យើងបានជួយទៅលើរូបគេចឹងក្នុងការធ្វើដំណើរដ៏អស្ចារ្យរបស់គេចឹងដោយនៅពេលគឺថាគ្រប់គ្នាក៏បានប្រាប់ទៅលើអាកងរបស់យើងថានៅពេលនេះគឺថា Bro Kaito របស់យើងគ្រប់គ្រងដោយអាយ៉ងចឹងឲ្យគេនឹងគឺថាចាកចេញពីទីហ្នឹងទៅហើយពេលនោះគឺថាអាកងរបស់យើងគឺថាអត់ចាកចេញពីទីហ្នឹងទេដោយគេនឹងថាដើរបំរុងទៅអោបទៅលើ Bro Kaito របស់យើងទោះ Bro Kaito របស់យើងថាវាយគេប៉ុណ្ណាប៉ុណ្ណីក៏ដោយហើយអាកូនរបស់យើងក៏ចាប់ប្រាំដើរបំរុងទៅអោបនៅពេលនោះគេក៏ចាប់ប្រាំដើរអោបទៅលើអា Bro Kaito របស់យើងទៅបណ្ដាធ្វើអា Bro Kaito របស់យើងក៏ចាប់ប្រាំកៀងស្ញែងចឹងនៅពេលនោះគេពិតជាមានការឈឺចុកចាប់ខ្លាំងមែនទែននៅពេលដែលគេនឹងឃើញបែបហ្នឹងដោយសារគេនឹងគេថាអាចគ្រប់គ្រងទៅលើថាពលនឹងអារម្មណ៍របស់គេបានទេគេត្រឹមបានតែការបញ្ជារបស់អាយ៉ងរបស់នារីឆ្មាចឹងហើយនៅពេលគេថាម្នាក់ម្នាក់ក៏មានការភ្ញាក់ផ្អើលខ្លាំងដែរចឹងដោយសារគេនឹងអាចអោបទៅលើ Bro Kaito របស់យើងបានដែរចឹងដោយសារ Bro Kaito របស់យើងគេថាគ្រប់គ្រងទៅលើបិសាចឆ្មារបស់យើងគឺជាបិសាចអាយ៉ងចឹងហើយពេលគេថា Bro Sot របស់យើងចាប់ប្រាំប្រាប់ទៅលើពួកគេទាំងអស់គ្នាណានៅពេលនេះគេថា Bro Kaito របស់យើងគេថាត្រូវទរណកម្មខ្លាំងមែនទែនដោយសារបិសាចឆ្មារបស់យើងគេថាបានចាត់ការទៅលើ Bro Kaito របស់យើងថាព្រៃផ្សៃខ្លាំងមែនទែនដោយនៅពេលនោះគេថាក្ររបស់យើងក៏ចាប់ប្រាំខឹងខ្លាំងមែនទែនណាទៅលើបិសាចឆ្មារបស់យើងដោយគេចាប់ប្រាំដើរចាកចេញពីទីហ្នឹងទៅដោយគេចាប់ប្រាំក្តាប់ដីមានកម្លាំងខឹងខ្លាំងអស្ចារ្យខ្លាំងមែនទែនហើយនៅពេលគេថាក្ររបស់យើងចាប់ប្រាំទាញទ្វារដើរចាកចេញពីទីហ្នឹងទៅដោយសារគេពិតជាខឹងទៅលើបិសាចឆ្មាខ្លាំងមែនទែនណាដែលចាត់ការទៅលើអា Bro Kaito របស់យើងឡើងព្រៃផ្សៃខ្លាំងមែនទែនណាដែលគេសច្ចាថាគេនឹងសងសឹកទៅលើបិសាចឆ្មារបស់យើងចាកាលមួយថ្ងៃស្អែកឡើងគេថាពួកគេទាំងអស់គ្នាគេចាប់ប្រាំជិះរថភ្លើងដើម្បីធ្វើដំណើរទៅដល់កោះខ្សាច់របស់យើងចឹងណាគ្នាដោយនៅពេលថាពួកគេទាំងអស់គ្នាក៏ចាប់ប្រាំនិយាយភាសាគ្នាអំពីការវាយលុករបស់បិសាចរបស់យើងចឹងដោយ Bro More របស់យើងបានប្រាប់ទៅលើគេថាបិសាចកាពេកកំប៉ុងទៅគេចឹងដោយសារគេគេថាមានកម្លាំងផ្សែងដល់អស្ចារ្យកប់ក្តោងចឹងចំណែកអាកូនណាឃ្លុបរបស់យើងគេថាគេកាប់ធៀងលេងពេញហ្នឹងតែម្ដងដល់ពេលគេថាពួកគេក៏ចាប់ដើមនិយាយភាសាគ្នាការផ្សងព្រេងដល់អស្ចារ្យរបស់គេហ្នឹងគេថាពិតជាលយខ្លាំងមែនទែនចឹងដែលអាកូនរបស់យើងនៅពេលនេះគេក៏ចាប់ដើមលេងសេតទៀតចឹងដោយសារគេត្រូវធ្វើដំណើរដល់អស្ចារ្យរបស់គេបន្តទៀតចឹងហើយនៅពេលគេថាពួកគេទាំងអស់គ្នាក៏ចាប់ដើមធ្វើដំណើរទៅដល់កោះខ្សាច់របស់យើងចឹងគ្នាដល់ពេលនោះគេថាអ្នកសារព័ត៌មានតនហេតុការណ៍របស់យើងគេចាប់ដើមផ្សាយព័ត៌មានអំពីប្រូម៉ារបស់យើងដែលគឺជាអ្នកគ្រប់គ្រងទៅលើទាហានជាងច្រើនចឹងណាគ្នាដែលនៅពេលគេថាពួកគេស៊ីបដាមើលសារព័ត៌មានតនហេតុការណ៍បដាចឹងណាគ្នាចំណាប្រូម៉ារបស់យើងនៅពេលនេះគេថាគេគ្រប់គ្រងទៅដល់អាយ៉ងរបស់បិសាចឆ្មារបស់យើងចឹងនៅពេលគេថាអ្នកសារព័ត៌មានក៏ចាប់ប្រាំនិយាយអំពីប្រូម៉ារបស់យើងនៅពេលនេះគេថាមានអារម្មណ៍ថាគេនឹងគេថាពិតជាចម្លែកខ្លាំងមែនតើចឹងដោយប្រូម៉ារបស់យើងនៅពេលនេះគេថាគ្រប់គ្រងទៅដោយបិសាចឆ្មាតែម្ដងហើយនៅពេលគេថាប្រូម៉ូរ៉េជាមួយនឹងគ្នារបស់គេក៏ចាប់ប្រាំនិយាយភាសា សាគ្នាដោយ bro ខ្នៅបើយើងចាប់ផ្ដើមនិយាយភាសាជាមួយនឹង bro More អំពីការចាត់ការទៅលើបិសាចទាំងអស់ដែលវាលុកទៅលើទីក្រុងរបស់គេយើដល់ពេលនោះគេក៏ចាប់ផ្ដើមនិយាយភាសាគ្នាពេញនឹងតែម្ដងដោយនៅពេលគេថា bro ខ្នៅបើយើងចាប់ផ្ដើមនិយាយប្រាប់ទៅលើអាកូនណាគ្រូបើយើងថានៅពេលនេះថាគេបានឃើញទៅលើបិសាចដ៏អស្ចារ្យកាប់ក្តោងចេញមកពីណាមិនដឹងចឹងនៅពេលដែលគេនឹងបំពេញមានសិននៅលើព្រៃបិសាចរបស់យើងចឹងដោយសារគេចាប់ផ្ដើមឃើញទៅលើថាពោចំណែកពណ៌ក្រហមដ៏អស្ចារ្យចឹងដោយគេគិតថាបិសាចនឹងគេថាពិតជាមានកម្លាំងខ្លាំងអស្ចារ្យកាប់ក្តោងខ្លាំងមែនតើណាកាត់មកអាកោមកយើងវិញគេក៏ចាប់ផ្ដើមចូលទៅកន្លែងទីលានដ៏អស្ចារ្យចឹងដើម្បីហាត់ក្បាច់គុណបន្តទៀតចឹងនៅពេលនេះគេថាអាកោមកយើងចាប់ផ្ដើមប្រើទៅលើថាពួកខ្យល់ដ៏អស្ចារ្យរបស់គេចឹងដោយនៅពេលនោះគេថា bro More បើយើងក៏ចាប់ផ្ដើមបបួលអាកូនមកយើងដើម្បីវាយដោយមួយស្មើតែម្ដងដោយពេលនោះគេថា bro More បើយើងពិតនិយាយឌឺទៅលើអាកូនខ្លាំងមែនតើណាដោយសារតែគេនឹងជួបទៅលើអាកូនមកយើងកាលពីមុនក៏គេបាននិយាយឌឺទៅលើអាកូនខ្លាំងមែនតើដែលគេនឹងថាអាចជួយទៅលើ bro កៃតូរបស់យើងបានណាដល់ពេលនោះគេថាគេក៏ចាប់ផ្ដើមបង្ហាញទៅលើថាពលដ៏អស្ចារ្យរបស់គេចឹងដែលអាកូនមកយើងចាប់ផ្ដើមសម័យទៅលើរឿងអតីតកាលដែលទៅបិសាចឆ្មារបស់យើងចាត់ការទៅលើ bro កៃតូរបស់យើងចឹងនៅពេលគេថាអាកោមកយើងក៏ចាប់ប្រាំទៅលើថាពោភ្លើងដល់អស្ចារ្យរបស់គេហើយនៅពេលគេថាគីឡូរបស់យើងបានមកហាមឃាត់ទៅលើអាកោរបស់យើងកុំឲ្យគេប្រើថាពោភ្លើងដល់អស្ចារ្យរបស់គេដើម្បីបញ្យុទ្ធជាមួយនឹង bro More របស់យើងចឹងគេនៅពេលហ្នឹងថាអាកោរបស់យើងចាប់ប្រាំសុំទោសទៅលើ bro More របស់យើងចឹងហើយនៅពេលហ្នឹងថា bro More របស់យើងក៏ចាប់ប្រាំទទួលស្គាល់ទៅលើអាកោរបស់យើងថាគេហ្នឹងគឺពិតជាមានថាពោកម្លាំងខ្លាំងអស្ចារ្យខ្លាំងមែនតើណាហើយរឿងរបស់យើងគេថាកាត់ចោលនៅពេលហ្នឹងឯងអ្នកគ្នាហើយអ្នកគ្នាកុំភ្លេចរងចាំទស្សនាភាពបន្តទៀតណាគ្នា។